Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី31ខែតុលាឆ្នាំ2020នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកសឿនវឌ្ឍនានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់លោកត្រាំនិងលោក Biden ទៅឃោសនានៅរដ្ឋ Minnesota និងរដ្ឋ Wisconsin ដូចគ្នានៅថ្ងៃសុក្រតួលេខមុនការបោះឆ្នោតប្រធានាធិបតីបង្ហាញថាសេដ្ឋកិច្ចអាមេរិកកើនឡើង 7.4% ក្នុងត្រីមាសទី3រដ្ឋាភិបាលកាន់តែច្រើនពិចារណាបិទប្រទេសស្របពេលដែលជំងឺ COVID-19 កើនឡើងជុំវិញពិភពលោកនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអង្គការក្រៅរដ្ឋាភិបាលបន្តធ្វើហូលពីដានទូតម្រូវការទីផ្សារផលិតផលនេះតូចខ្លាំងមន្ត្រីជាន់ខ្ពស់កម្ពុជាប្រតិកម្មនឹងសំណើឲ្យដកកម្ពុជាចេញពីអាស៊ានថាជាគំនិតបង្កហេតុហើយនឹងសេចក្តីរាយការណ៍អំពីអង្គការសហប្រជាជាតិឲ្យដឹងថាសន្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអ៊ែរអាចនឹងចូលជាធរមានសំឡូតអ្នកនាងរងចាំស្ដាប់សេចក្តីលំអិតនៃសេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលអានជូនដោយលោកសឿនវឌ្ឍនាចាសសូមអញ្ជើញលោកវឌ្ឍនាអគុណអ្នកស្រីមូរីវ៉ាន់ដោយនៅសល់ពេលតែប្រមាណថ្ងៃទៀតប៉ុណ្ណោះនឹងដល់ថ្ងៃបោះឆ្នោតប្រធានាធិបតីអាមេរិកបេក្ខជនប្រធានាធិបតីទាំងពីរកំពុងផ្តោតលើកិច្ចប្រឹងប្រែងធ្វើយុទ្ធនាការនៅថ្ងៃសុក្រនៅក្នុងរដ្ឋសំខាន់ៗ4លោកប្រធានាធិបតី Donald Trump នឹងធ្វើយុទ្ធនាការនៅរដ្ឋ Michigan, Minnesota និងរដ្ឋ Wisconsin ស្របពេលដែលបេក្ខជនប្រធានាធិបតីមកពីគណៈបកប្រជាធិបតេយ្យលោក Joe Biden នឹងធ្វើយុទ្ធនាការនៅក្នុងរដ្ឋ Minnesota, Wisconsin និងរដ្ឋ Iowa រដ្ឋ Michigan មានអង្គបោះឆ្នោតសរុបចំនួន16ហើយរដ្ឋ Minnesota និងរដ្ឋ Wisconsin មានអង្គបោះឆ្នោត10ដូចគ្នាចំណែក Iowa មាន6កាលពីថ្ងៃប្រហោះលោក Trump និងលោក Biden បានផ្តោតយុទ្ធនាការឃោសនានៅរដ្ឋ Florida ភាគអាគ្នេយ៍នៃសហរដ្ឋអាមេរិកដូចគ្នាដែលជារដ្ឋលោកប្រធានាធិបតី Trump បានឈ្នះនៅក្នុងឆ្នាំ2016កាលពីថ្ងៃប្រហោះនោះដែរលោក Trump គ្រងនឹងជួបជុំអ្នកគាំទ្រនៅរដ្ឋ North Carolina ប៉ុន្តែដោយសារតែអាកាសធាតុមិនល្អព្រឹត្តិការណ៍នោះត្រូវបានលើកពេលទៅថ្ងៃច័ន្ទសប្តាហ៍ក្រោយវិញបើយោងតាមការស្ទង់មតិរួមដែលចងក្រងដោយគេហទំព័រ Real Clear Politics លោក Biden និងលោក Trump ទទួលការគាំទ្រស្មើគ្នានៅរដ្ឋ Florida និងរដ្ឋ North Carolina ខណៈពេលដែលលោក Trump នៅពីក្រោយលោក Biden នៅក្នុងរដ្ឋ Michigan, Pennsylvania និងរដ្ឋ Wisconsin ការស្ទង់មតិថ្នាក់ជាតិកន្លងមកបង្ហាញថាលោក Biden នាំមុខលោក Trump ប្រមាណ7ឬ8%បើទោះបីជាមានគម្លាតនៃការគ្រប់គ្រងនេះប្រកៀកប្រកិតគ្នាជាងនេះនៅតាមបណ្ដារដ្ឋដែលអាចមានការប្រែប្រួលសំខាន់សំខាន់ដែលទំនងជារដ្ឋដែលកំណត់លទ្ធផលនៃការបោះឆ្នោតនេះនៅក្នុងសាច់រឿងដាច់ដោយឡែកមួយទៀតពលរដ្ឋអាមេរិកកាំងបានបោះឆ្នោតរួចទៅហើយនៅមុនថ្ងៃបោះឆ្នោតផ្លូវការក្នុងថ្ងៃអង្គារសប្ដាហ៍ក្រោយមានចំនួនច្រើនមិនធ្លាប់មានដែលនេះជាលទ្ធផលនៃអារម្មណ៍គាំទ្រឬប្រឆាំងបេក្ខជនទាំងពីរនឹងការចង់គេចពីវងអ្នកបោះឆ្នោតច្រើនដែលគេរំពឹងថានឹងមាននៅតាមមណ្ឌលបោះឆ្នោតក្នុងថ្ងៃអង្គារខណៈបារម្ភពីការរាតត្បាតនៃជំងឺ COVID-19 ក៏ត្រឹមថ្ងៃប្រហោះមានពលរដ្ឋអាមេរិកកាំងជាង80លាននាក់បានបោះឆ្នោតរួចទៅហើយដែលចំនួនស្មើនឹងពាក់កណ្ដាលចំនួនអ្នកបោះឆ្នោតសរុបជាង138លាននាក់នៅក្នុងឆ្នាំ2016កាសែត Washington Post បានរាយការណ៍ពីថ្ងៃសុក្រដោយយោងតាមមន្ត្រីនៃរដ្ឋតិចសាសថាអ្នកបោះឆ្នោតចំនួន9លាននាក់នៅក្នុងរដ្ឋនេះបានបោះឆ្នោតរួចទៅហើយដែលចំនួននេះលើសពីចំនួនអ្នកបោះឆ្នោតសរុបនៅក្នុងរដ្ឋនេះកាលពីឆ្នាំ2016ក្រសួងពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកបានរាយការណ៍ថាសេដ្ឋកិច្ចអាមេរិកបានកើនឡើង 7.4% ពីខែកក្កដាដល់ខែកញ្ញាស្របពេលដែលអាជីវកម្មនានាបានចាប់ផ្ដើមបើកទ្វារឡើងវិញហើយពលរដ្ឋដែលទទួលបានជំនួយពីកញ្ចប់ថវិកាដោះស្រាយគ្រាវិបត្តិ COVID-19 ពីរដ្ឋបានចាប់ផ្ដើមចាយវាយឡើងវិញទោះការរាតត្បាតនៃជំងឺ COVID-19 កំពុងបន្តកំណើនត្រីមាសទី3នេះមួយផ្នែកជាការស្រង់ដើមពីការធ្លាក់ចុះគំហុក 9% នៅត្រីមាសទី2ពីខែមេសាដល់ខែកក្កដានៅពេលភាគច្រើននៃចរន្តសេដ្ឋកិច្ចប្រទេសនេះត្រូវបានបិទ
ខណៈជំងឺ COVID-19 ឆ្លងចូលក្នុងសហរដ្ឋអាមេរិកពីប្រទេសចិននិងអឺរ៉ុបតួលេខកើនឡើងនៅក្នុងត្រីមាសទី3នេះគឺជារបាយការណ៍សេដ្ឋកិច្ចចម្បងចុងក្រោយដែលបានចេញផ្សាយមុនការបោះឆ្នោតប្រធានាធិបតីនៅថ្ងៃអង្គារទី3ខែវិច្ឆិកាខាងមុខហើយវាអាចជួយលោកប្រធានាធិបតី Donald Trump អះអាងតទល់នឹងគូប្រជែងរបស់លោកគឺលោក Joe Biden បេក្ខជនប្រធានាធិបតីមកពីគណបក្សប្រជាធិបតេយ្យដែលថាសេដ្ឋកិច្ចអាមេរិកកំពុងថិតរឹបឡើងវិញយ៉ាងរហ័សនោះលោក Trump បានសរសេរនៅក្នុងបណ្ដាញ Twitter ដោយហៅតួលេខថ្មីនេះថាជាតួលេខធំបំផុតនិងល្អបំផុតនៅក្នុងប្រវត្តិសាស្ត្រអាមេរិកលោកបានសរសេរបន្ថែមដូចនេះថាហើយឆ្នាំក្រោយនឹងរឹតតែអស្ចារ្យប៉ុន្តែលោក Biden ដែលអសកម្មនឹងផែនការដំឡើងពន្ធរបស់លោកនឹងបំផ្លាញកំណើនសេដ្ឋកិច្ចនេះខ្ញុំរីករាយណាស់ដែលតួលេខនៃផលិតផលក្នុងស្រុក GDP នេះចេញផ្សាយមុនថ្ងៃទី3ខែវិច្ឆិកាយ៉ាងណាក៏ដោយលោក Biden បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាត្រូវហើយ GDP កើនឡើងនៅត្រីមាសមុនប៉ុន្តែការសុំជំនួយស្បៀងអាហារមិនថយចុះឡើយហើយភាពក្រីក្រក៏កើនឡើងពលរដ្ឋអាមេរិកដើមកំណើតអាហ្វ្រិកនិងឡាទីននៅតែប្រឈមនឹងការកើនឡើងនៃការអត់ការងារធ្វើជាង 10%ការងារបន្ថែមដែលត្រូវថែទាំសមាជិកគ្រួសារដែលបង្កឡើងដោយការបរាជ័យរបស់លោកត្រាំក្នុងការឆ្លើយតបទៅនឹងការរាតត្បាតនៃជំងឺ COVID-19 នេះធ្វើឲ្យស្ត្រីជាច្រើនរូបត្រូវឈប់ពីការងារតែម្ដងការកើនឡើងជាថ្មីយ៉ាងខ្លាំងនៃជំងឺ COVID-19 ទូទាំងពិភពលោកកំពុងបង្ខំឲ្យមេដឹកនាំប្រទេសនានាពិចារណាប្រើវិធីនៃការបិទប្រទេសដើម្បីគ្រប់គ្រងការកើនឡើងនៃករណីឆ្លងជំងឺ COVID-19 រដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Dominic Raab បានថ្លែងនៅក្នុងកិច្ចសម្ភាសជាមួយនឹងទូរទស្សន៍ BBC កាលពីថ្ងៃសុក្រថាការបិទប្រទេសទាំងមូលអាចជៀសវាងបានដោយលោកថាវិធីនៃការជាក់លាក់តាមស្ថានភាពខុសគ្នាតាមមូលដ្ឋាននីមួយៗនឹងមានប្រសិទ្ធភាពបើសិនវិធីនៃការខុសៗគ្នាតាមមូលដ្ឋាននេះត្រូវបានអនុវត្តតឹងរ៉ឹងសេចក្តីថ្លែងការណ៍របស់លោករ៉ាអាបធ្វើឡើងក្រោយមានដឹកនាំបារាំងនិងអាល្លឺម៉ង់ក្នុងសប្តាហ៍នេះបានចេញច្បាប់បិទសកម្មភាពទូទាំងប្រទេសដោយសារតែប្រទេសទាំងពីរនេះមានការកើនឡើងជាថ្មីជារៀងរាល់ថ្ងៃនៃការឆ្លងជំងឺ COVID-19 ប្រទេសបារាំងនិងអាល្លឺម៉ង់និងបណ្ដាប្រទេសនៅតំបន់អឺរ៉ុបផ្សេងទៀតកាន់តែច្រើនបានបង្ខំចិត្តចេញច្បាប់រដ្ឋបတ်ការដាហាវនេះដើម្បីទប់ទល់នឹងរលកទី2នៃជំងឺ COVID-19 ដែលកំពុងវាយលុកគណៈពេលដែលរដូវត្រជាក់ឈានចូលមកដល់នៅតំបន់អន្តគលខាងជើងអ្នកកាន់សាសនាអ៊ីស្លាមរាប់ពាន់នាក់នៅក្នុងប្រទេសប៉ាគីស្ថានបានចាក់ចេញពីកន្លែងថ្វាយបង្គំព្រះដើម្បីចូលរួមបាតុកម្មប្រឆាំងប្រទេសបារាំងកាលពីថ្ងៃសុក្រគណៈពេលដែលការបដិញ្ញារបស់លោកប្រធានាធិបតីបារាំងក្នុងការការពារសិទ្ធិគូសគំនូរជីវចលរូបព្យាការីព្រះមហាម៉ាត់បន្តធ្វើឲ្យកក្រើកពិភពអ៊ីស្លាមអ្នកកាន់សាសនាអ៊ីស្លាមប្រមាណ 2,000 នាក់ដែលប្រារព្ធថ្ងៃខួបកំណើតរបស់ព្រះមូហាម៉ាត់បានចេញមកតវ៉ានៅភូមិខាងជើងនៃទីក្រុងឡាហោរក្រុមបាតុករដែលដឹកនាំដោយគណៈបកអ៊ីស្លាមជាច្រើនបានស្រែកពាក្យស្លោកប្រឆាំងបារាំងលើកបដានិងមនុស្សមួយចំនួនជន់ទន្ទ្រាំលើទង់ជាតិបារាំងនិងស្រែកទាមទារឲ្យឈប់ប្រើផលិតផលបារាំងបាតុកម្មជាច្រើនទៀតត្រូវរំពឹងថានឹងធ្វើឡើងនៅជុំវិញពិភពអ៊ីស្លាមដែលរួមទាំងប្រទេសលីបង់និងតំបន់ហ្គាហ្សាផងដែរនៅក្នុងប្រទេសអាហ្វហ្គានីស្ថានសមាជិកម្នាក់នៃគណៈបកអ៊ីស្លាមបានប្រមានប្រធានាធិបតីបារាំងថាការប្រមាថព្យាការីរបស់សាសនាអ៊ីស្លាមអាចបង្កឲ្យមានសង្គ្រាមលោកលើកទី3បាតុកម្មនេះកើតឡើងចំពេលនៃការកើនឡើងនៃភាពតានតឹងរវាងប្រទេសបារាំងនិងបណ្ដាប្រទេសកាន់សាសនាអ៊ីស្លាមដែលផ្ទុះឡើងកាលពីដើមខែតុលានៅពេលដែលសិស្សសាលាកាន់សាសនាអ៊ីស្លាមម្នាក់បានកាត់ក្បាលគ្រូបង្រៀនបារាំងម្នាក់ដែលបានបង្ហាញរូបថ្លុករបស់ព្យាការីមូហាម៉ាត់នៅក្នុងថ្នាក់រៀនបេសកជនសន្តិភាពសហរដ្ឋអាមេរិកទទួលបន្ទុកការផ្សះផ្សាប្រទេសអាហ្វហ្គានីស្ថានបានបន្តការខិតខំប្រឹងប្រែងខាងការទូតរបស់លោកដើម្បីដាក់សម្ពាធលើភាគីច្បាំងគ្នានានារបស់អាហ្វហ្គានីស្ថានឲ្យកាត់បន្ថយអរិភាពនិងបង្កើនការចរចាដើម្បីឲ្យមានកិច្ចព្រមព្រៀងមួយដែលបញ្ចប់សង្គ្រាមដែលមានរយៈពេលជិត20ឆ្នាំនៅក្នុងប្រទេសអាហ្វហ្គានីស្ថានការបន្តជំរុញរបស់លោកហ្សាល់ម៉ៃខានីលហ្សាតកើតមានឡើងនៅពេលដែលរដ្ឋបាលរបស់លោកប្រធានាធិបតី Donald Trump បានបញ្ជាក់ថាខ្លួនបានកាត់បន្ថយទំហំកងទ័ពសហរដ្ឋអាមេរិកនៅក្នុងប្រទេសដែលហែកហួរដោយសារសង្គ្រាមមកនៅ4,500នាក់
នៅសប្តាហ៍នេះលោកខាលីសាតបានវិលត្រឡប់ទៅកាន់រាជធានីដូហានៃប្រទេសកាតាដែលនៅទីនោះក្រុមចរចាតំណាងឲ្យរដ្ឋាភិបាលអាហ្វហ្គានីស្ថាននិងក្រុមបះបោតាលីបង់បានចូលរួមក្នុងការចរចាដោយផ្ទាល់ចាប់តាំងពីថ្ងៃទី12ខែកញ្ញាមកពួកគេមិនបានធ្វើឲ្យមានការជឿនលឿនទេបណ្ដាលមកពីចំនួនអំពីបញ្ហានីតិវិធីពីរដ្ឋធានីវ៉ាស៊ីនតោនសំលេងហៅរដ្ឋអាមេរិក VOA ហូលពីដានខ្មែរជារបស់មានតម្លៃដោយសារហូលនេះមានក្បាច់ច្រើនប្រើរយៈពេលយូរក្នុងការចងគាតនិងត្បាញឯវត្ថុធាតុដើមប្រើសម្រាប់ធ្វើហូលខ្មែរបានមកពីធម្មជាតិដូចជាល័ខធម្មជាតិនិងសូត្រជាដើមបើទោះបីជាហូលនេះអាចមានតម្លៃរហូតដល់ទៅរាប់ពាន់ដុល្លារក៏ដោយអង្គការនិងសមាគមមិនច្រើនទេដែលត្បាញហូលនេះដោយសារមិនសូវមានតម្រូវការទីផ្សារកញ្ញាផនបុផារាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅអ្នកស្រីពេជ្រផាលីកំពុងត្បាញហូលនៅក្រោមផ្ទះរបស់អ្នកស្រីនៅក្នុងខេត្តតាកែវចម្ងាយប្រហែល1គីឡូម៉ែត្រពីជើងភ្នំជីសូដៃរបស់អ្នកស្រីកាន់ត្រល់ដែលរុំព័ទ្ធទៅដោយអំបោះមានពណ៌លីគ្នាខណៈជើងទាំងពីរជាន់ទៅលើឈ្នាន់ឫស្សី3ដែលចងភ្ជាប់ទៅនឹងកៃតម្បាញអ្នកស្រីផាលីមានវ័យ35ឆ្នាំកំពុងត្បាញនៅពេលដែល VOA ចុះទៅដល់ផ្ទះរបស់អ្នកស្រីក្នុងឃុំស្លាស្រុកសំរោងអ្នកស្រីមានប្រសាសន៍ថាហូលហ្នឹងបើអ្នកអត់ដែរត្បាញគេថាដឹងមើលរៀនទេមិនខ្លួនចេះទេមិនងាយមនុស្សចំនួនតិចតួចប៉ុណ្ណោះដែលចេះនឹងនៅបន្តត្បាញហូលដោយអ្នកស្រីផាលីការត្បាញហូលជាមួយនឹងរបរលក់ដូរតិចតួចនៅផ្ទះអនុញ្ញាតឲ្យអ្នកស្រីបានមើលកូនតូចរបស់អ្នកស្រីផងដែរសប្តាហ៍នេះអ្នកដែលចេះនឹងមានឆន្ទៈបន្តការងារនេះមានចំនួនតិចតួចដោយសារមិនសូវមានតម្រូវការទីផ្សារជាមួយនឹងការប្រើប្រាស់វត្ថុធាតុដើមធម្មជាតិដែលកម្រនិងពិបាករកចំណាយពេលយូរក្នុងការចងគាតនិងដំបាញភាពអត់ធ្មត់និងការផ្ចិតផ្ចង់ខ្ពស់បំផុតធ្វើឲ្យអ្នកចំនួនក្រោយមិនចាប់អារម្មណ៍ចំពោះការងារនេះលោកផេងសុផលអ្នកគ្រប់គ្រងនៃសមាគមកៃខ្មែរដែលមានសមាជិកជាអ្នកដំបាញ8នាក់បានបង្ហាញពីការបារម្ភនៃការបាត់បង់ហូលធម្មជាតិលោកមានប្រសាសន៍ប្រាប់ VOA នៅខេត្តតាកែវនៅចុងខែតុលានេះថាការងារនឹងជាការងារកម្រមួយហើយការងារនឹងប្រឈមមុខនឹងការបាត់បង់នៅពេលអនាគតដោយសារតែរាល់ថ្ងៃយើងធ្វើសំបីតសោតក៏យើងយកពីគេពណ៌ក៏យើងយកពីគេអញ្ចឹងផលិតផលដែលចេញមកហូលដែលគុំចេញជារូបរាងមកវាសឹងតែរបស់គេទាំងអស់ហើយនៅក្នុងហ្នឹងមិនន័យថាលក្ខយើងប្រើលក្ខនាំចូលសោតយើងប្រើសោតនាំចូលអញ្ចឹងគុំចូលគ្នាមកវាចេញជាហូលមួយមិនមែនជាហូលបុរាណរបស់ខ្មែរលោកបន្ថែមថាអញ្ចឹងខ្ញុំធ្វើអានេះឡើងខ្ញុំចង់បង្កើតអ្វីដែលវាមានអត្តសញ្ញាណរបស់ខ្មែរដូចជាលក្ខខ្មែរសបកពហូតហើយមកឃ្លឿហើយនឹងពណ៌ត្រុំដែលចាស់ចាស់ពីដើមហៅថាក្លះដែលយើងប្រើនៅលើការជ្រលក់ពណ៌ធម្មជាតិហ្នឹងក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានរៀបចំតាំងពិព័រណ៍ហូលបុរាណខ្មែរដែលរួមទាំងហូលពិដានផងនៅរាជធានីភ្នំពេញដើម្បីដាក់បង្ហាញស្នាដៃវប្បធម៌នេះដល់អ្នកដែលមានការចាប់អារម្មណ៍ពីថ្ងៃទី30ខែកញ្ញារហូតដល់ថ្ងៃទី30ខែតុលាប៉ុន្តែការដាក់តាំងបង្ហាញនេះបានបិទតាំងពីថ្ងៃទី26ខែកញ្ញាមកម្លេះរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈអ្នកស្រីភឿងសកូណាមានប្រសាសន៍ប្រាប់ VOA កាលពីខែសីហាថាក្រសួងរៀបចំអត្ថបទសិក្សាអំពីហូលខ្មែរហូលពិដានដោយសារហូលនេះមិនសូវមានអ្នកចេះធ្វើទេអ្នកស្រីមានប្រសាសន៍ថាអញ្ចឹងបានជាយើងបានរៀបចំអត្ថបទដើម្បីផ្សព្វផ្សាយអំពីហូលខ្មែរហូលដែលយើងឆ្លៀតហូលពីដើមមកដល់យើងទុកចោលពីលើប្រពុតពីលើនៅកន្លែងតាមវត្តហើយនឹងហូលហូលឆ្លៀតតាមពិតទៅហូលដែលនៅលើពីដើមហ្នឹងគឺមិនសូវមានអ្នកចេះធ្វើទេអញ្ចឹងបើសិនមានសារចាស់ចាស់ដែលគាត់ចេះចងហូលចងឆ្លៀតឬអីហ្នឹងគោមឬអីហ្នឹងល្អនោះគឺជាធនធានមនុស្សមួយដែលមានតម្លៃសម្រាប់ប្រទេសយើងចា៎អ្នកស្រីបានថែមថាទាំងនោះរួមមានតម្លៃនៃការចេះដឹងរបស់ដូនតាដែលបង្ហាញពីការផ្ទេរចំណេះដឹងរបស់ចាស់ចាស់ពីបុរាណមកអ្នកជំនាន់ក្រោយប្រសិនបើការផ្ទេរចំណេះដឹងត្រូវបានបញ្ចប់អ្នកជំនាន់ក្រោយនឹងមិនដឹងពីរបៀបធ្វើហូលបុរាណខ្មែរឡើយអ្នកស្រីបន្ថែមថាយើងគិតកម្លាំងការងារហើយយើងប្រើលក្ខធម្មជាតិទាំងស្រុងមិនអត់មានប្រើលក្ខគីមីទេហើយយើងទុកបានយូរអង្វែងយើងអាចបិញយីទៅអំពីតម្លៃអំពីការងារហើយនឹងរយៈពេលដែលទុកតកូនតចៅ
វិទ្យាស្ថានវិញ្ញាណភ័ណ្ឌប្រពៃណីខ្មែរដែលមានទីតាំងនៅក្រុងសៀមរាបគឺជាអង្គការសំខាន់មួយទៀតដែលបន្តអនុវត្តការធ្វើហូលខ្មែរបុរាណដោយប្រើវត្ថុធាតុដើមធម្មជាតិនៅឆ្នាំ1995លោកគីគូអូមូរីម៉ូតូបានធ្វើដំណើរដោយជើងនិងម៉ូតូដើម្បីប្រមូលទិន្នន័យនៃចំនួនអ្នកដែលចេះត្បាញហូលបន្ទាប់ពីលោកត្រូវបានយូណេស្កូតាក់ទងដើម្បីឲ្យប្រមូលទិន្នន័យពីសិប្បកម្មត្បាញហូលនិងចំនួនអ្នកត្បាញហូលនៅប្រទេសកម្ពុជាលោកគីគូអូមូរីម៉ូតូដែលជាស្ថាបនិកអង្គការវិទ្យាស្ថានវិញ្ញាណភ័ណ្ឌប្រពៃណីខ្មែរបានបង្កើតអង្គការនេះឡើងដើម្បីរក្សាការពារសម្បត្តិវប្បធម៌ខ្មែរដ៏មានតម្លៃនេះក្រោយលោកដឹងថាអ្នកដែលចេះត្បាញហូលមិនមានច្រើនហើយពួកគាត់មានវ័យជរាលោកបានប្រមែប្រមូលយាយយាយមួយចំនួនដែលចេះត្បាញហូលមកពីខេត្តតាកែវកណ្ដាលនិងខេត្តមួយចំនួនទៀតឲ្យមកធ្វើហូលនៅខេត្តសៀមរាបបើទោះបីជាលោកគីគូអូមូរីម៉ូតូបានលាចាកលោកនៅឆ្នាំ2017ក៏ដោយកិច្ចការអភិរក្សហូលខ្មែររបស់លោកនៅតែបន្តរហូតមកដល់សពថ្ងៃនេះអង្គការរបស់លោកនៅតែបន្តផលិតហូលខ្មែរបុរាណនិងបន្តបង្ហាត់បង្រៀនអ្នកជំនាន់ក្រោយឲ្យចេះត្បាញហូលបុរាណខ្មែរអ្នកស្រីមុំឡៃវ័យ62ឆ្នាំគឺជាអ្នកចងគាតនិងអ្នកតម្បាញម្នាក់នៅក្នុងអង្គការនេះអ្នកស្រីមុំឡៃដែលមានដើមកំណើតនៅខេត្តតាកែវមានកូនស្រី4នាក់សពថ្ងៃកូនស្រី2នាក់របស់អ្នកស្រីកំពុងចងគាតនៅអង្គការនេះជាមួយអ្នកស្រីខណៈកូនស្រី2នាក់ទៀតកំពុងរៀនសូត្រពីការចងគាតអ្នកស្រីមានប្រសាសន៍ប្រាប់ VOA កាលពីចុងខែកក្កដានៅក្នុងខេត្តសៀមរាបថាអង្គការអ្នកស្រីត្បាញហូបដោយប្រើវត្ថុធាតុដើមធម្មជាតិទាំងអស់អ្នកស្រីមានប្រសាសន៍ថាចេះមកពីម៉ែតគ្នាខ្ញុំវារៀនពីខ្ញុំធ្វើតាមកូនចៅវាហ្នឹងខ្ញុំពីអ្នកនោះវានៅរៀនអត់ទាន់ចងបណ្ដុំម៉ែវានេះចងរៀនចងគឺចេះដែរណាអាចារ្យអ្នកស្រីបន្តថាសូត្រនេះទិញមកតពីក្នុងស្រុកហើយនឹងធ្វើខ្លួនឯងខ្លះចាតែយើងមានដាំកូននាងនៅហ្នឹងដែរអ្នកអ៊ំដាំដែរប៉ុន្តែនឹងចាំដែរប៉ុន្តែចាំវាជាស្ងប់ហ្នឹងមិនបន្តែហូលនេះវាមានន័យថាអត់ចាញ់ចាវាល្អចាអ៊ំគិតថាហេតុអីបានជាហូលវាថ្លៃមែនវាថ្លៃមកពីយើងធ្វើពីសោកដៃហីវាអត់ចាញ់ធ្វើពេលយូរអ្នកស្រីបន្ថែមថាហូលនៅអង្គការអ្នកស្រីធ្វើដោយប្រើលក្ខណៈធម្មជាតិនិងធ្វើពីសូត្រខ្មែរដ៏មានគុណភាពហេតុដូច្នេះហើយទើបហូលទាំងនេះមានតម្លៃខ្ពស់នៅអង្គការនេះហូលពីដានខ្លះអាចមានតម្លៃលើសពី2000ដុល្លារប៉ុន្តែហូលនេះអាចត្រូវការពេលចងគាតនិងត្បាញលើសពី1ឆ្នាំអ្នកស្រីថាសប្តាហ៍នេះអង្គការនេះព្យាយាមចិញ្ចឹមលក្ខប៉ុន្តែលក្ខទាំងនោះមិនរស់ដោយគ្នានឹងអ្នកស្រីមុំឡាយដែរលោកផេងសុផលលើកឡើងនៅកាបារមអំពីកាអស់លក្ខធម្មជាតិលោកសុផលនិយាយថាលក្ខខ្មែរដែលយើងប្រើរាល់ថ្ងៃអស់ហើយលក្ខដែលយើងប្រើនៅក្នុងសហគមន៍នេះរាល់ថ្ងៃគឺលក្ខសល់ពីមុននេះលោកថាការនេះដោយសារតែប្រជាពលរដ្ឋឈប់ចិញ្ចឹមលក្ខហើយដើមមកឃ្លឿដែលផ្លែរបស់វាត្រូវបានគេយកមកធ្វើជាលក្ខធម្មជាតិនោះក៏ត្រូវបានគេកាប់ចោលអស់ច្រើនដែរទោះបីជាមានការបារម្ភនិងការលំបាកក្នុងការរកទីផ្សារសម្រាប់ហូលពិដានយ៉ាងណាក៏ដោយលោកសុផលមានមោទនភាពចំពោះការងារនេះលោកមានប្រសាសន៍ថាខ្ញុំបង្កើតបានហូលមួយដែលជាហូលកម្រនៅក្នុងវិស័យហូលគឺខ្ញុំធ្វើក្បាច់មួយដែលនិយាយអំពីរឿង3នៅក្នុងពុទ្ធសាសនាគឺរឿងប្រសូតត្រាស់ដឹងហើយនិងបរិនិព្វានរឿង3នឹងបញ្ចូលគ្នាទៅខ្ញុំដាក់ចំណងជើងរឿង3ហ្នឹងថាជារឿងរបស់វិសាខបូជាអ្នកស្រីពេជ្រផាលីដែលចាប់ផ្ដើមត្បាញហូលជាមួយបងប្អូនចាប់តាំងពីវ័យជំទង់នោះនិយាយថាអ្នកស្រីនឹងបង្រៀនកូនស្រីឲ្យចេះត្បាញហូលដោយអ្នកស្រីដែរប៉ិនខ្ញុំកូនខ្ញុំត្រូវតែបង្រៀនឲ្យចេះខ្ញុំកូននឹង2ស្រីទាំង2ស្រីមួយផងមួយត្បាញមកបង្រៀនទាំង2នាក់ទៅហើយខ្ញុំបង្រៀនតែមួយទេបង្រៀនតែស្រីទេផងអូដឹងតែគេអត់ដឹងគេអត់ស្គូមួយពួកចង់ឲ្យចេះច្រើនមករាយការណ៍ពីរាជធានីភ្នំពេញខ្ញុំផនបុប្ផា VOA អរលោកអ្នកកំពុងតែស្ដាប់ VOA ប្រភពព័ត៌មានដល់ទុកចិត្តបំផុតកាលពីថ្ងៃសុក្រសប្ដាហ៍មុនអតីតមន្ត្រីការទូតជើងចាស់ម្នាក់របស់ប្រទេសសិង្ហបុរីបានលើកឡើងគំនិតមួយអំពីការពិចារណាដកចេញនៅរដ្ឋសមាជិកចំនួន2គឺកម្ពុជានិងឡាវពីសមាគមអាស៊ានដោយចោទថាប្រទេសទាំងពីរនេះស្ថិតនៅក្រោមឥទ្ធិពលប្រទេសមហាអំណាចមន្ត្រីជាន់ខ្ពស់កម្ពុជាបានប្រតិកម្មនឹងសំណើឲ្យដកកម្ពុជាចេញពីអាស៊ាន
ដោយចាត់ទុកថាជាគំនិតបង្កហេតុនិងមិនអាចទទួលយកបានលោកសុននរិនរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅមន្ត្រីជាន់ខ្ពស់របស់កម្ពុជាដែលទទួលបន្ទុកកិច្ចការបរទេសលោកកៅកំហួនបានហៅការលើកឡើងរបស់អតីតមន្ត្រីការទូតជើងចាស់ម្នាក់របស់ប្រទេសសិង្ហបុរីលោកប៊ីឡាហារីកូស៊ីកាន់អំពីការពិចារណាដកចេញនៅរដ្ឋសមាជិកចំនួន2គឺកម្ពុជានិងឡាវពីអាស៊ានជាគំនិតបង្កហេតុនិងមិនអាចទទួលយកបាននោះទេនេះជាការលើកឡើងដំបូងរបស់មន្ត្រីជាន់ខ្ពស់កម្ពុជាលោកកៅកំហួនដែលជាមន្ត្រីជំនិតផ្ដល់ប្រឹក្សាដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកិច្ចការបរទេសនិងអាស៊ានលោកកៅកំហួនក៏ជាបេក្ខភាពកូតាកម្ពុជាដែលនាយករដ្ឋមន្ត្រីឧទ្ទិសនាមឲ្យទៅកាន់តំណែងជាអគ្គលេខាធិការអាស៊ានពីឆ្នាំ2023ដល់ឆ្នាំ2027លោកកៅកំហួនបានសរសេរឡើងបែបនេះនៅលើទំព័រ Facebook ផ្លូវការរបស់លោកក្នុងសំណេរជាភាសាអង់គ្លេសនៅថ្ងៃសុក្រនេះដោយហៅការលើកឡើងឲ្យពិចារណាដកចេញនៅរដ្ឋសមាជិកចំនួន2គឺកម្ពុជានិងឡាវថាជាការប្រមាថទៅលើប្រទេសទាំងពីរនិងស្ថាប័នអាស៊ានទាំងមូលលោកកៅកំហួនបានបញ្ជាក់ក្នុងសំណេរដើមថាដូច្នេះនរណាម្នាក់ក៏ដោយត្រូវតែប្រុងប្រយ័ត្នមែនទែនក្នុងការលើកជាគំនិតដែលបង្កហេតុនិងមិនអាចទទួលយកបានបែបនេះនិយាយមែនទែនទៅនេះគឺជាបញ្ហាធ្ងន់ធ្ងរលោកប៊ីឡាហារីកូស៊ីកាន់អតីតលេខាអចិន្ត្រៃយ៍ក្រសួងការបរទេសសង្ហបុរីនិងបច្ចុប្បន្នជាប្រធានវិទ្យាស្ថានមជ្ឈមបុព្វានៅសាកលវិទ្យាល័យជាតិសង្ហបុរី NUS បានលើកសំណើនេះអំឡុងពេលលោកចូលរួមជាវាគ្មិនក្នុងកិច្ចពិភាក្សាមួយកាលពីថ្ងៃសុក្រសប្តាហ៍មុនលោកថាឡាវនិងកម្ពុជាកំពុងដើររកកំហុសនយោបាយច្រើនដែរក្នុងន័យនេះអតីតអ្នកការទូតសង្ហបុរីដែលធ្លាប់ហៅខ្លួនឯងថាជាមនុស្សឃើញអ្វីថានឹងបានបរិយាយអំពីការដែលរដ្ឋសមាជិកទាំងពីរបណ្ដេតបណ្ដោយឲ្យមហាអំណាចក្រៅប្រទេសមួយដែលលោកសម្ដៅទៅលើប្រទេសចិនឲ្យប្រើប្រាស់នៅអំណាចយន្តការតំបន់ដែលខ្លួនមានដូចយ៉ាងយន្តការអាស៊ានជាដើមដើម្បីសម្រេចមហិច្ឆតារបស់ខ្លួនមកដល់ចំណុចនេះលោកប៊ីឡាហារីកូស៊ីកាន់បានឈានដល់ការលើកឡើងសំណើថាយើងប្រហែលជាត្រូវកាត់បន្ធូរចែងប្រទេសទាំងពីរដើម្បីសង្គ្រោះប្រទេស8ផ្សេងទៀតដែលនៅសេសសល់មន្ត្រីជាន់ខ្ពស់កម្ពុជាលោកកៅកំហួននិយាយថាគេចង់ដឹងអំពីគោលបំណងពិតប្រាកដនៃការលើកឡើងបែបនេះលោកបន្តថាការចាប់ប្រកាន់ថាសមាជិកអាស៊ានណាមួយជាកូនចិញ្ចឹមនៃមហាអំណាចជាគំនិតចាស់គំរិលហើយគួរត្រូវបានទម្លាក់ចោលពីការគិតនិងវចនានុក្រមរបស់អាស៊ានលោកកៅកំហួនឆ្លៀតបន្ថែមថាគ្មាននរណាមួយឬប្រទេសណាមួយចង់ធ្វើជាកូនចិញ្ចឹមរបស់ប្រទេសណាមួយឡើយនៅថ្ងៃសុក្រនេះលោកប៊ីឡាហារីកូស៊ីកានបានឆ្លើយតបនឹងសំណួររបស់ VOA តាក់ទងនឹងការអត្ថាធិប្បាយរបស់លោកកៅកំហួនថាខ្ញុំគិតថាគាត់មិនបានអានអ្វីដែលខ្ញុំបានសរសេរនោះទេហើយបើទោះជាគាត់បានអានខ្ញុំគិតថាគាត់មិនយល់អ្វីដែលខ្ញុំសរសេរនោះដែរលោកបានសរសេរបន្ថែមថាខ្ញុំគិតថារឿងគាត់យល់ឬមិនយល់មិនថ្វីនោះទេព្រោះថាក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះគាត់ត្រូវតែនិយាយដូចនេះมันសំខាន់តតែសោះត្រង់ថាគាត់យល់ឬមិនយល់នោះទេហើយអ្នកសារព័ត៌មានអាចស្រង់សម្ដីខ្ញុំត្រង់ចំណុចនេះប្រទេសចិនគឺជាម្ចាស់បំណុលធំបំផុតសម្រាប់ប្រទេសកម្ពុជានិងប្រទេសឡាវ VOA มันអាចតកតងលោកកុយគួងអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាដើម្បីសុំការឆ្លើយតបទៅនឹងការលើកឡើងរបស់អតីតមន្ត្រីការទូតសង្ហបុរីបាននៅឡើយទេតែលោកបានប្រាប់បណ្ដាញសារព័ត៌មានក្នុងស្រុកថាការលើកឡើងរបស់លោកកូស៊ីកាន់មិនប៉ះពាល់អ្វីដល់ទំនាក់ទំនងរដ្ឋនិងរដ្ឋរវាងកម្ពុជានិងសង្ហបុរីនោះទេក្រសួងការបរទេសសង្ហបុរីទៀតសោតក៏បានសម្ដែងភាពស្ងៀមស្ងាត់មិនមានយោបល់អ្វីទាំងអស់ចំពោះការថ្លែងដល់ជំរងចម្រាស់របស់អតីតអ្នកការទូតជាន់ខ្ពស់មួយរូបរបស់ខ្លួនការថ្លែងរបស់លោកកៅកំហួនជាប្រតិកម្មពីមន្ត្រីរដ្ឋាភិបាលកម្ពុជាថ្នាក់ខ្ពស់បំផុតមកទល់ពេលនេះទៅនឹងការលើកឡើងរបស់លោកប៊ីឡាហារីកូស៊ីកានហើយមានលក្ខណៈថ្នមសម្ដីជាងប្រតិកម្មនៃលិខិតចំហអនាមិកមួយរបស់ក្រុមអតីតអ្នកការទូតនិងអ្នកការទូតបច្ចុប្បន្ននៃក្រសួងការបរទេសកម្ពុជានឹងត្រូវបានផ្សព្វផ្សាយដោយប្រព័ន្ធឃោសនារដ្ឋអ្នកចម្បាំងចចកសង្ហបុរីម្នាក់កំពុងបំផ្លាញសាមគ្គីភាពនិងមជ្ឈភាពអាស៊ាននេះជាខ្លឹមសារនៃលិខិតដែលត្រូវបានចែកចាយកាលពីថ្ងៃច័ន្ទនិងដែលបានបន្ថែមកងសង់ស៊ីសដែលអវត្តមានឡាវ
និងកម្ពុជាជាកងសង្ស៊ីទុនជ្រាយបើគ្មានអ្វីប្រែប្រួលការចូលទៅកាន់តំណែងជាអគ្គលេខាធិការអាស៊ានរបស់លោកកៅកំហួននឹងកើតឡើងក្រោយពីការធ្វើជាប្រធានអាស៊ានរបស់កម្ពុជាដែលធ្វើនៅឆ្នាំ2022លោកទំនងជានឹងក្លាយជាជនជាតិកម្ពុជាដំបូងគេដែលទៅកាន់តំណែងប្រមុខរដ្ឋបាលនៃអង្គការថ្នាក់តំបន់នេះចាប់តាំងពីកម្ពុជាចូលជាសមាជិកកូនពៅនៅឆ្នាំ1999មករាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុនណារិន VOA អស់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington កាលពីថ្ងៃទី24ខែតុលាកន្លងទៅនេះមន្ត្រីអង្គការសហប្រជាជាតិបានឲ្យដឹងថាប្រទេសហុងដូរ៉ាសបានធ្វើសច្ចានុម័តលើសន្ធិសញ្ញាអន្តរជាតិហាមឃាត់អាវុធនុយក្លេអ៊ែរក្នុងនាមជារដ្ឋទី50ដែលការនេះអនុញ្ញាតឲ្យសន្ធិសញ្ញានេះចូលជាធរមានបាននៅក្នុងរយៈពេល90ថ្ងៃក្រោយមកទីភ្នាក់ងារព័ត៌មាន AFP រាយការណ៍អំពីរឿងនេះហើយខ្ញុំលីម៉ូរីវ៉ាន់ជួនសេចក្តីប្រាយសម្រួលដូចតទៅសន្ធិសញ្ញាអន្តរជាតិមួយដែលហាមឃាត់អាវុធនុយក្លេអ៊ែរត្រូវបានផ្ដល់សច្ចាប័នដោយប្រទេសទី50នោះគឺប្រទេសហុងដូរ៉ាសដែលការនេះអនុញ្ញាតឲ្យសន្ធិសញ្ញានេះចូលជាធរមានបាននៅក្នុងរយៈពេល90ថ្ងៃក្រោយមកនេះបើយោងតាមការថ្លែងរបស់មន្ត្រីអង្គការសហប្រជាជាតិកាលពីថ្ងៃទី24ខែតុលាកន្លងទៅនេះលោក Peter Moore នាយកគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហមហៅកាត់ថា ICRC បានសរសេរនៅក្នុងសេចក្តីថ្លែងការណ៍មួយថាថ្ងៃនេះគឺជាជោគជ័យមួយសម្រាប់មនុស្សជាតិនិងជាការសន្យាសម្រាប់អនាគតដែលមានសុវត្ថិភាពមួយអង្គការក្រៅរដ្ឋាភិបាលផ្សេងទៀតបានស្វាគមន៍ព័ត៌មានមួយនេះរួមមានយុទ្ធនាការអន្តរជាតិដើម្បីលុបបំបាត់អាវុធនុយក្លេអ៊ែរហៅកាត់ថា ICAN ដែលជាក្រុមសម្ព័ន្ធមួយដែលបានទទួលពានរង្វាន់ Nobel សន្តិភាពកាលពីឆ្នាំ2017សម្រាប់តួនាទីដ៏សំខាន់ក្នុងការធ្វើឲ្យសន្ធិសញ្ញានេះចេញជាផ្លែផ្កាក្រុមសម្ព័ន្ធ ICAN បានសរសេរនៅលើបណ្ដាញសង្គម Twitter ថាប្រទេសហុងដូរ៉ាសបានធ្វើសច្ចានុម័តលើសន្ធិសញ្ញាក្នុងនាមជារដ្ឋទី50ដែលអនុញ្ញាតឲ្យសន្ធិសញ្ញានេះចូលជាធរមានបានហើយបានបង្កើតជាប្រវត្តិសាស្ត្រសន្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអ៊ែរដែលហាមឃាត់ការប្រើប្រាស់ការអភិវឌ្ឍការផលិតការធ្វើតេស្តការឈរជើងការស្តុកទុកនិងការគម្រាមនិងប្រើប្រាស់អាវុធទាំងនេះត្រូវបានមហាសន្និបាតអង្គការសហប្រជាជាតិអនុម័តកាលពីខែកក្កដាឆ្នាំ2017ដោយមាន122ប្រទេសយល់ព្រមឥឡូវនេះគេរំពឹងថាសន្ធិសញ្ញានេះនឹងចូលជាធរមាននៅខែមករាឆ្នាំ2021ខាងមុខនេះរដ្ឋដែលមានអាវុធនុយក្លេអ៊ែរមួយចំនួនតូចរួមមានសហរដ្ឋអាមេរិកអង់គ្លេសបារាំងចិននិងរុស្ស៊ីមិនបានចុះហត្ថលេខាលើសន្ធិសញ្ញានេះទេតែទោះជាយ៉ាងនេះក្តីអ្នកធ្វើយុទ្ធនាការសង្ឃឹមថាការចូលជាធរមាននៃសន្ធិសញ្ញានេះនឹងមានឥទ្ធិពលដូចគ្នានឹងសន្ធិសញ្ញាអន្តរជាតិពីមុនដែរដូចជាសន្ធិសញ្ញាហាមឃាត់ការប្រើប្រាស់គ្រាប់មីននិងគ្រាប់បែកចង្កោមជាដើមដែលនាំឲ្យមានកេរ្តិ៍ឈ្មោះមិនល្អចំពោះប្រទេសទាំងឡាយណាដែលស្ទុកទុកនិងប្រើប្រាស់គ្រាប់មីននិងគ្រាប់បែកចង្កោមទាំងនោះទើបធ្វើឲ្យមានការផ្លាស់ប្ដូរអេរិយាបថសម្បីតែប្រទេសដែលមិនបានចុះហត្ថលេខានោះក៏ដោយពីរដ្ឋធានី Washington ខ្ញុំលីម៉ូរីវ៉ាន់ VOA កម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695និង1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការអរុណសួស្ដី This program has come to you from the Voice of America, Washington.